បាទសូមជម្រាបសួរប្រិយមិត្តដែលតែងតែគាំទ្រទៅនឹង Channel របស់ OK Smart News បាទនៅក្នុងថ្ងៃនេះដែរខ្ញុំសូមលើកយកព័ត៌មានដែលទាក់ទងជាមួយនឹងតម្លៃដីធ្លីនៅឯខេត្តកំពង់ស្ពឺបាទបាទគម្រោងយកធំធំហោះចូលខេត្តកំពង់ស្ពឺឥតឈប់ឈរជាប្រភ្នោល្អដល់តម្លៃដីធ្លីនិងការអភិវឌ្ឍបាទការអភិវឌ្ឍខេត្តក្រុងនានានៅក្នុងប្រទេសកម្ពុជាជាសញ្ញាដ៏ល្អមួយសម្រាប់សេដ្ឋកិច្ចនិងទីផ្សារអចលនទ្រព្យពីព្រោះទីណាដែលមានការសាងសង់ច្រើននិងមានគម្រោងធំធំច្រើនតែងតម្លៃដីឡើងថ្លៃគួរឲ្យកត់សម្គាល់ក្រឡេកមកមើលខេត្តក្បែរទីក្រុងភ្នំពេញយើងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4គឺខេត្តកំពង់ស្ពឺកំពុងមានការតាក់ទាញខ្លាំងណាស់ជាពិសេសគឺគម្រោងយកធំធំដែលចូលមកបន្តបន្តនឹងឃើញមានវិនិយោគិនថ្មីមកអភិវឌ្ឍលើទឹកដីនេះជារឿយៗជាក់ស្ដែងខេត្តនេះសង្ឃឹមថាមានការរីកចម្រើនលឿនដោយមានរុនច្រមុះច្រើនអូនគឺវិនិយោគិនមកពីច្រើនប្រទេសមិនសូវពីហានិភ័យប៉ុន្មានទេនេះពេលថ្មីថ្មីនេះខេត្តកំពង់ស្ពឺកំពុងយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលខ្លាំងណាស់ដោយបានប្រឹងស្ដារហេដ្ឋារចនាជាពិសេសមានគម្រោងសាងសង់ថ្មីៗដើម្បីពង្រឹងសក្តានុពលខេត្តបន្ថែមក្នុងនោះផ្ទាល់ខេត្តនេះហាក់កំពុងคล้ายខ្លួនជាមេដែលឆក់ផងដែរដោយចាប់បានគម្រោងថ្មីៗជាច្រើនដូចជាគម្រោងមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាដែលត្រូវបានសាងសង់លើទំហំដី126ហិកតានៅស្រុកភ្នំស្រួចដែលកំពុងដំណើរសាងសង់បានជាង20%ក្នុងទំហំទឹកប្រាក់ប្រមាណ10លានដុល្លារមណ្ឌលកំសាន្តលំដាប់ថ្នាក់អន្តរជាតិដែលស្ថិតក្នុងការវិនិយោគរបស់ប្រទេសស្វីសហុងកុងនិងសិង្ហបុរីព្រមទាំងយកទីតាំងដីតំបន់ Wall Prank ក្នុងស្រុកភ្នំស្រួចលើក្រុមដីធ្លីជាច្រើនហិកតាដែលមានតែមួយគត់នៅកម្ពុជាដែលចំណាយទឹកប្រាក់ខ្ទង់500លានដុល្លារផងដែរអ្វីដែលពិសេសនោះគឺគម្រោងបង្កើតទីក្រុងវៃឆ្លាតលើទំហំដីប្រមាណ100ហិកតាដើម្បីជាជំរកដែនដីសេដ្ឋកិច្ចថ្មីប្រមូលផ្ដុំដោយហេដ្ឋារចនាសម្ព័ន្ធថ្មីៗដូចជាលំនៅឋានខុនដូផ្សារទំនើបសហគ្រាសតូចធំជាដើមក្រៅពីនេះក៏មានគម្រោងបង្កើតរោងចក្ររបស់ក្រុមហ៊ុនចិនចំនួន12និងការសាងសង់អគារផ្លូវដែលមានកម្ពស់32ជាន់និង64ជាន់ស្ថិតក្នុងក្រុងច្បារមនផ្ទាល់តែម្ដងមិនត្រឹមតែប៉ុណ្ណោះរោងចក្រកសិកម្មឧស្សាហកម្មកសិកម្មផ្សេងៗកំពុងសម្រុកចូលបន្តបន្ទាប់ផងដែរដូច្នេះកំពង់ស្ពឺអាចជាមុខសញ្ញាថ្មីបំផុតក្នុងការរីកចម្រើននារយៈពេលខ្លីពីព្រោះគម្រោងនានាមិនត្រឹមជួយដល់ប្រជាជនក៏ប៉ុន្តែនឹងមានឥទ្ធិពលលក់តម្លៃដីធ្លីនិងទីផ្សារតំបន់នោះមិនខានបាទបាទតកតងនឹងព័ត៌មាននៃការអភិវឌ្ឍគម្រោងយកនៅខេត្តកំពង់ស្ពឺនៅពេលនេះគឺត្រូវបានបញ្ចប់បាទសូមជួយ like និង subscribe ជាពិសេសចុចសញ្ញារូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពី channel របស់យើងខ្ញុំបាទសូមអរគុណ